តើបងអូនមិនទាន់មានអារម្មណ៍ថាយើងមានទំនុកចិត្តខ្លួនឯងក្នុងការដើរតួជា sale ឬក៏ជាអ្នកលក់ទេតើអ្នកជាបុគ្គលិកផ្នែកលក់មែនទេតើអ្នកបានយល់និងដឹងពីតួនាទីរបស់អ្នកលក់ដែរទេប្រសិនបើបងអូនមិនទាន់មានស្ដាប់វីដេអូនេះនិងមើលវីដេអូនេះបងអូននឹងយល់កាន់តែច្បាស់សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះគង់មុនធីខ្ញុំជាបុគ្គលិកម្នាក់នៅក្នុងក្រុមហ៊ុនមួយដែលបម្រើការសេវាកម្មផ្នែក IT ហើយខ្ញុំជាអ្នកលក់ណាជាមួយនឹងការងារជាអ្នកលក់ដែរនោះគឺខ្ញុំមានបទពិសោធន៍ផ្នែកលក់ហ្នឹងបើកិនតាមបច្ចុប្បន្នភាពនេះគឺប្រហែលជា20ឆ្នាំជាងហើយបាទនេះគឺជាពេលវេលាល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវមកជជែកជាមួយខ្ញុំហើយបើសិនជាមានសំណួរអីផ្សេងៗអាចតាក់ទងមកខ្ញុំណាយើងបន្ថែមពីខាងលើនៅក្នុងពេលវេលានេះខ្ញុំចង់ជជែកជាមួយនឹងអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងកាតព្វកិច្ចនិងតួនាទីរបស់សារយើងធ្វើអីខ្លះណាទី1ភាសាខ្មែរយើងគឺមានន័យថាការស្វែងរកអតិថិជនណានិងការបង្កើតឱកាសបើភាសាអង់គ្លេសគេហៅថា prospecting and lead generating ឬក៏ generation ណាមានន័យថាយើងបង្កើតអតិថិជននិងបង្កើតឱកាសណាការបង្កើតអតិថិជននឹងមានន័យថាម៉េចគឺយើងត្រូវស្វែងរកអតិថិជនចា៎បាទស្វែងរកអតិថិជនដោយវិធីសាស្ត្រណាមានច្រើនបច្ចុប្បន្នកាលមានច្រើនទី1តាមរយៈ social media ទី2តាមរយៈមិត្តភ័ក្តិបងប្អូនទី3តាមកសែតប៉ុន្តែបច្ចុប្បន្ននេះកសែតមិនសូវល្បីដូចជាពីកាលមុនទេថាបាទទី4គឺតាមរយៈ click មិត្តភ័ក្តិរួមការងារជាមួយគ្នាទី5ពេលដែលយើង heard យើងឮពីកន្លែងណាមួយពេលយើងទៅផឹកកាហ្វេអីផ្សេងៗមែនណាហ្នឹងគឺយើងត្រូវស្វែងរកអតិថិជននៅពេលដែលយើងមានអតិថិជនគឺយើងត្រូវ generate lead មែនណា generate lead មានន័យថាបង្កើត opportunity បង្កើតឱកាសមាន requirement មានតម្រូវការពីអតិថិជននឹងគឺជាតួនាទីទី1របស់អ្នកលក់គេហៅ sale person អូខេទី2បើសិនជាយើងរកអតិថិជនបានហើយគឺចំណុចសំខាន់គឺយើងត្រូវធ្វើការពិភាក្សាមួយគាត់មែនទេត្រូវធ្វើការពិភាក្សាមួយគាត់និងរកតម្រូវការស្វះស្វែង research ជជែកវែកញែកជាមួយនឹងអតិថិជនថាគាត់ត្រូវការអីណាភាសាអង់គ្លេសគេហៅថា client consultation and solution selling ចូលទៅជួបអតិថិជនគឹបយើងត្រូវមើលសួរគាត់សួរយ៉ាងម៉េចសួរថាបងនៅក្នុង data center របស់បងបើយើងនិយាយភាសាខ្មែរគេហៅថាបន្ទប់ server ឬក៏បន្ទប់ data center បន្ទប់ដែលយើងគាត់ទុកទិន្នន័យទុកឯកសាររបស់គាត់ហ្នឹងគឺត្រូវមាន system របស់គេដូចជា server ដូចជា storage tab backup ដូចជា UPS ណា network infrastructure អីផ្សេងៗទាំងអស់ហ្នឹងឯងគឺបងប្អូនអ្នកទាំងអស់គ្នាត្រូវចូលទៅមើលថាគាត់ខ្វះអីមានអីរួចហើយយើងយកអ្វីដែលយើងបានឃើញហ្នឹងគឺយើងមកពិភាក្សាមួយគាត់ថាបាទពិភាក្សាមួយគាត់ដើម្បីស្វែងរក solution ឲ្យគាត់ស្វែងរក lead មុននឹងខ្លាយទៅជា opportunity យើងត្រូវបង្កើតជា lead មានន័យថាវាអត់ទាន់ real opportunity ទេយើងគ្រាន់តែសិក្សាតើយើងអាចលក់អាហ្នឹងឲ្យអតិថិជនបានអត់ឃើញណាអញ្ចឹងយើងត្រូវស្វែងរក lead ហ្នឹងហើយពេលដែលបាន lead ហ្នឹងហើយបានយើងមកពិភាក្សាមកអតិថិជនថាបងបន្ទប់ data center បងឯងបងឯងខ្វះ UPS បងឯងខ្វះ rack បងឯងខ្វះ firewall បងឯងខ្វះ switch ឃើញទេខ្វះ security endpoint protection សំខាន់ណាស់អញ្ចឹងគាត់ថាអូមែនបងអូនយើងអាចប្រពោសទៅគាត់ដាក់តម្លៃគាត់មើលទៅគាត់អត់ដឹងថាគាត់ត្រូវដាក់អីទេពីព្រោះពេលខ្លះគាត់អត់ដឹងទេក្រុមហ៊ុនរបស់គាត់អត់មាន IT ផងស្រាប់តែយើងប្រពោសទៅឲ្យគាត់ទៅយើងបញ្យល់គាត់ពីអា risk នឹងមានន័យថាហានិភ័យដែលគាត់អាចប្រឈមបើសិនជាគាត់អត់មានប្រដាប់ទាំងអស់នោះផលិតផលទាំងអស់នោះគាត់អាចបាត់ឯកសារបាត់អីរបស់គាត់ឃើញទេអញ្ចឹងការពិភាក្សាការផ្ដល់យោបល់ដល់អតិថិជនដំណោះស្រាយដល់អតិថិជនគឺជារឿងសំខាន់ហ្នឹងគឺរឿងទី2ស្ដាប់ឲ្យច្បាស់ហ្នឹងគឺជារឿងទី2បងប្អូនត្រូវសិក្សាស្វែងយល់នៅក្នុងចំណុចនេះឲ្យច្បាស់ទី3គឺការបង្ហាញដំណោះស្រាយបងបានបង្ហាញពីលើខ្លះៗឲ្យទាក់ទងនឹងការបង្ហាញដំណោះស្រាយនិងការសហការជាមួយនឹងអតិថិជនសហការយ៉ាងម៉េចនៅពេលដែលបងប្អូនបានព័ត៌មានទាំងអស់ហ្នឹងហើយណាបានព័ត៌មានទាំងអស់ហ្នឹងហើយគឺបងប្អូនត្រូវមកអង្គុយនៅក្នុង office ឲ្យបងប្អូនសិក្សាជាមួយនឹង engineer របស់បងប្អូនយើងហៅថា technical team ណា top management team sales manager របស់បងប្អូនមែនទេឬក៏គេហៅក្រុមហ៊ុនខ្លះគេហៅ pre-sale ដែលគាត់មានជំនាញ technical ជួយ support យើងចេញជាកញ្ចប់ solution ខ្មែរយើងថាដំណោះស្រាយរួចហើយយើងបង្កើតជា quote ហើយបានយើងខ្លាយទៅជា opportunity ពេលយើងខ្លាយជា opportunity ហើយវាខ្លាយទៅជា project ហ្នឹងគឺយើងធ្វើឲ្យបានយើង submit ទៅអតិថិជនបានយើងចាប់ដើម
បង្ហាញដំណោះស្រាយទៅគាត់យើងត្រូវណាត់គាត់លើកទី2ដើម្បីទៅ present ដើម្បីទៅបង្ហាញពី solution ពីដំណោះស្រាយពីកញ្ចប់ឧបករណ៍ផ្នែក IT ហ្នឹងទៅបង្ហាញអតិថិជនថាបងនេះក្រុមហ៊ុនបងឯងខ្វះកខគខងអញ្ចឹង pain point បងឯងចេះ pain point ខ្ញុំចង់និយាយពីចំណុចរសើបចំណុចឈឺរបស់គាត់អត់បានទេអាហ្នឹងអបមកថា firewall អបមកថា UPS សម្រាប់ backup ឃើញទេឬក៏ endpoint protection អីផ្សេងហ្នឹងណាអញ្ចឹងបើគាត់អត់ទាំងអស់ហ្នឹងហើយយើងយកទៅបង្ហាញគាត់គាត់ថាអូមែនណាអរគុណដែលអ្នកបានមកបង្ហាញខ្ញុំណាខ្ញុំសូមសិក្សាពីដំណោះស្រាយឬក៏ពី solution ដែលអ្នកដាក់មកឲ្យខ្ញុំនឹងសិនខ្ញុំយកទៅជជែកជាមួយនឹង top management របស់ខ្ញុំសិនគាត់ព្រមអត់បើសិនជាព្រមពីពួកខ្ញុំអត់ទាន់មានបាត់ចិត្តមានអីទេយល់ស៊ីណាទាំងអស់ហ្នឹងហើយបើសិនជាប្អូនតួនាទីជាអ្នកលក់កាតព្វកិច្ចប្អូនជា sell person ប្អូនអត់ជួបភ្ញៀវទេប្អូនអត់ arrange ភ្ញៀវទេប្អូនអត់ចុះទៅកាហ្វេហើយប្អូនអង្គុយទៅ office មិនបាច់ធ្វើ sell ទេគ្មាន opportunity ណាទេបងឯងមិនមែនជា family business ទេណាបងឯងគឺជា professional sell ខ្ញុំ compare រវាង family business ហើយនឹង professional business enterprise business ខុសគ្នាយ៉ាងម៉េច family business មានន័យថាអតិថិជនគឺត្រូវត្រោគាត់អមថាផ្លូវគេលក់មកថាគេលក់កុំព្យូទ័រលក់ laptop លក់ UPS ផ្សេងគេលក់តាមផ្លូវធំមុខតែឃើញគាត់តាក់ទងមកយើងទេអត់ទេគឺយើងត្រូវការគឺយើងទៅទិញខ្លួនឯងអានេះគេហៅថា family business enterprise ឬក៏ international ឬក៏ enterprise business ហ្នឹងឬក៏ firm ហ្នឹង company ហ្នឹងខុសគ្នាគឺ sale របស់យើងដែលនៅអង្គុយនៅ office ហ្នឹងគឺត្រូវចុះណាត់ arrange អតិថិជនជួបគ្នាផ្ដល់ជាគំនិតថាគាត់បងមានបញ្ហាអីអត់មាន pain point អីអត់ខ្ញុំត្រូវបងត្រូវការ solution អីអត់អូនណាត់ជួបគាត់ហើយជជែកមួយគាត់ចាំធ្វើ sale ជាលក្ខណៈ enterprise company ជាមួយនឹងក្រុមហ៊ុន IT ឬក៏ក្រុមហ៊ុន solution អីធំបើបងមិនចុះទៅជួបភ្ញៀវទេអត់មាន opportunity ទេបងអត់ hit quota ទេបងមានបញ្ហាជាមួយនឹង sales manager ជាមួយនឹង GM ជាមួយនឹង CEO top management ផ្សេងៗពីពួកអីបងលក់អត់ដាច់បងត្រូវមាន number បងត្រូវមាន quota មែនអត់អញ្ចឹងជារឿងមួយដែលវាជា risk សម្រាប់បង KPI របស់បងគឺអត់ល្អតួនាទីរបស់ sales គឺត្រូវតែជួបភ្ញៀវខ្ញុំធ្វើការនៅក្រុមហ៊ុន IT ខ្ញុំអត់ចង់ឃើញ sales អង្គុយនៅ office ទេបើ technical ឬក៏ back office ជារឿងធម្មតាតែបាទនេះគឺជារឿងសំខាន់ណាចុងក្រោយមានន័យថាចំណុចទី5គឺសំដៅទៅលើការគ្រប់គ្រងគណនេយ្យនិងការរក្សាអតិថិជនរឿងសំខាន់គ្រប់គ្រងទិន្នន័យមិនបើភាសាអង់គ្លេសគេថា account management and retention ការរក្សាអតិថិជន sale ដែលពូកែបង sale ដែលពូកែបង sale ដែលពូកែអ្នកទាំងអស់គ្នាគឺគាត់ពូកែរក្សាអតិថិជន keep engagement ជាមួយនឹងអតិថិជនរបស់គាត់ build relationship ជាមួយនឹង existing customer client consumer របស់គាត់ហ្នឹងគឺគាត់ត្រូវមានលេខ contact គាត់ត្រូវឆាតទៅលេខអតិថិជនសួរសុខទុក្ខណាឬក៏មាន requirement អីបងត្រូវការ support ទេឬក៏មាន product ថ្មីបងខ្ញុំមាន solution product ថ្មីឲ្យខ្ញុំទៅបានអូសរាយណាបងខ្ញុំអាចសុំពេលវេលាបងទៅ present ទេណាយើងត្រូវ keep engage ជាមួយនឹង existing client existing customer ឬក៏ consumer រឿងសំខាន់នៃនេះគឺគេចង់ឲ្យបងអូនគ្រប់គ្រងគេហៅថា account management account នោះមិនមែន accountant ទេណាសំដៅទៅលើភាសា business នេះគឺមានន័យថាអតិថិជនជាក្រុមហ៊ុន industry របស់គាត់អាចជា banking អាចជា MNC អាចជា garment factory អាចជា hospitality ឃើញណាច្រើនអញ្ចឹងបងឯងត្រូវតែ keep contact keep engage keep enroll ជាមួយនឹងអតិថិជនហ្នឹងគឺជារឿងសំខាន់ណាអញ្ចឹងបានរឿងចំណុចទី4ហ្នឹងគឺជាចំណុចមួយដែលក្តៅសម្រាប់បងអូនដែលតួនាទីជា sale និងកាតព្វកិច្ចជា sale អញ្ចឹងសង្ខេបមកវិញគឺបងអូនត្រូវស្ដាប់បងឲ្យច្បាស់តួនាទីសំខាន់របស់ sale គឺគ្មានអីទេទី1ហ្នឹងការបង្កើតអតិថិជនការបង្កើត opportunity ត្រូវទេទី2ហ្នឹងការប្រឹក្សាការផ្ដល់យោបល់ការរកដំណោះស្រាយលក់ឲ្យអតិថិជនត្រូវទេទី3នេះគឺបងប្អូនពេលដែលជួបអតិថិជនហើយគឺយើងត្រូវបង្កើតជាសំណើលក់យើងបង្កើតជា quote គាត់មិនត្រូវការទេប៉ុន្តែយើងត្រូវតែដឹងថាបងឯងខ្វះហ្នឹងគឺយើងធ្វើជា quote ផ្ញើឲ្យគាត់បានយើងមាន opportunity យើងមានឱកាសក្នុងការលក់តើ
ទី4គឺការដាក់សំណើការជជែកគ្នាការសុំចោះថ្លៃដេញថ្លៃអីផ្សេងគឺយើងត្រូវ negotiate ជាមួយគាត់ណាអូនណាជួយចុះបន្តិចទៀតមកបងអត់មានលុយទេគាត់ customer គាត់តែងតែ complain ហើយយើងត្រូវ support គាត់គឺត្រូវចាំណាធ្វើ sale ត្រូវ responsible ឲ្យខុសពី supplier ដទៃអ្នកលក់ដទៃខ្ញុំចង់និយាយអូខេខុសពីអ្នកលក់ដទៃនៅពេលដែលយើង support customer លឿនគេជាងគេហើយអា basic knowledge sale របស់បងឯងហ្នឹងគឺខ្លាំងជាងគេ customer សួរបងឯងឆ្លើយព្រាមគឺគាត់ចង់ work ជាមួយយើងហើយទាំងខ្ញុំទាំងគេអ្នកណាដែល response ខ្ញុំលឿនតបខ្ញុំលឿនឆ្លើយខ្ញុំលឿនគឺខ្ញុំសប្បាយចិត្តហើយខ្ញុំ work ជាមួយអ្នកនោះតែលក្ខណៈ commitment ឲ្យច្បាស់ sale ខ្លះគាត់ work លឿនsale ខ្លះគាត់ work ជាមួយអតិថិជនលឿនប៉ុន្តែគាត់ខ្សោយអត់មាន commitment គាត់ promise ប៉ុន្តែគាត់ break promise របស់គាត់មានន័យថាគាត់សន្យាឲ្យគាត់អត់បានធ្វើអ្វីដែលគាត់ធ្វើអតិថិជនអត់ចូលចិត្តទេណាទី5គឺបញ្ចប់មានន័យថាបងឯងត្រូវគ្រប់គ្រងអតិថិជនទាំងអស់នឹងគ្រប់គ្រងយ៉ាងម៉េចថែរក្សានៅទំនាក់ទំនងកុំឲ្យបាត់អាចាស់កុំឲ្យបាត់បង្កើតអាថ្មីតួនាទីសំខាន់ណាស់បងសំខាន់គឺចំណុចហ្នឹង sale នៅពេលដែលយើងខ្លាំងយើងលក់ខ្លាំងគឺយើងត្រូវចេះ maintain existing អតិថិជន and create new client អតិថិជនថ្មីអរគុណបើសិនជាបងមានសំណួរផ្សេងៗទៀតតាក់ទងមកខ្ញុំសូមជួយ subscribe like និង share ផងខ្ញុំមានចំណេះដឹងនិងយុទ្ធសាស្ត្រផ្សេងៗសម្រាប់ចែកម្លែកនៅក្នុង YouTube នេះណាសង្ឃឹមថាបងប្អូនចំនួនក្រោយឬក៏បងណាចំនួនណាក៏ដោយគាត់ចង់រៀនពី sale បន្ថែមអាចតាក់ទងមកខ្ញុំសួរខ្ញុំឬក៏អាចមើល YouTube របស់ខ្ញុំដែលខ្ញុំផុសជារៀងរាល់សប្តាហ៍ម្ដងអរគុណ